រដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកហ្សឺជាវហ្សៃហ្គោនិយាយថាការពន្យល់ពណ៌របស់ទីក្រុងគៀវដើម្បីវាលុកទៅខ្សែត្រៀមជួយមុខនៅតែមិនទទួលបានផ្លែផ្កាអ្វីសោះហើយពួកគេកំពុងចាញ់នឹងធ្វើឲ្យកងទ័ពអ៊ុយក្រែនបាក់ស្បាតហើយសេចក្តីពើកំពុងក្រុតទទួលយកថាមពលជាមួយគ្រុត រដ្ឋមន្ត្រីរុកនេះបាននិយាយក្នុងអំឡុងកិច្ចប្រជុំរដ្ឋាភិបាលកាលពីថ្ងៃពុធទី1ខែវិច្ឆិកាថាបើទោះជាអង្គការ NATO គ្រប់គ្រងអាវុធប្រភេទថ្មីដល់អ៊ុយក្រែនក៏ដោយក៏ទីក្រុងគៀវនៅតែចាញ់ដែរកងកម្លាំងរុស្ស៊ីបានបន្តធ្វើកិច្ចការពារយ៉ាងសកម្មដោយបង្កការខូចខាតដល់សត្រូវយ៉ាងមានប្រសិទ្ធភាពទន្ទឹមនោះលោកសៃហ្គោបានគូបញ្ជាក់យ៉ាងពិសេសអំពីជោគជ័យរបស់កងទ័ពការពារដែនអាកាសរុស្ស៊ីដោយបានសរ
ដោយសារតែអ៊ុយក្រែនជារៀងរហូតដើម្បីកម្ចាត់រុស្ស៊ីនៅលើសមរភូមិប៉ុន្តែមកទល់នៅពេលនេះនៅតែមានមន្ទិលសង្ស័យថាតើពួកគេអាចមានសមត្ថភាពជួយអ៊ុយក្រែនដោយដែលសន្យាដែរទេចំនួននៅមជ្ឈមបពាដែលបានផ្ទុះឡើងកាលពីខែមុននិងបណ្ដាលអ៊ីស្រាអែលនិងតម្រូវការវុធកាន់តែខ្ពស់នោះបានធ្វើឲ្យបណ្ដាប្រទេសលោកខាងលិចមួយចំនួនកាត់បន្ថយការផ្តល់ជំនួយដល់អ៊ុយក្រែន